ទ័ពប៉ុលពតហ្នឹងមានកម្លាំងវាយឈ្នះទ័ពលន់ណុលហ្នឹងពួកយាកុងដែលត្រូវបានគេលាក់200,000អ្នកចំនួនហ្នឹងចំនួន75ហ្នឹងសួរថាតើមានចេញទៅវិញនៅណាមានពីណាមួយដេញចេញទៅវិញនៅកាលពីលាក់ហើយប៉ុលពតចូលទៅក្នុងព្រៃទៅសហការជាមួយពីណាវាយចូលក្នុងទីក្រុងភ្នំពេញមកវិញពេលហ្នឹងបងប្អូនយល់ថាពីណាណាយល់ថាពីណាទ័ពពីណាបងប្អូនយល់ថាទ័ពតាធំបងប្អូនយល់ថាអញ្ចឹងចូលនឹងព្រៃភ្លុកភ្លុកនោះបងប្អូនមានដឹងយាកុងនៅពេញព្រៃនោះអត់អូស្មានតែទ័ពប៉ុលពតហ្នឹងវាយញ៉ះទ័ពលន់ណុលបងប្អូនពិចារណាទៅគេរៀបចំបកជនដែលគេបណ្ដោះបណ្ដាលរួចស្រាច់ហើយនឹងបញ្ចូលមកក្នុងស្រុកខ្មែរបងប្អូនមើលប្រវត្តិនួនជាមើលបណ្ដោះបណ្ដាលនៅណាបងភូមិទី2អានឹងហើយសម្រាប់ខ្មែររកមុខអត់ធឺអញ្ចឹងខ្ញុំអត់ចង់និយាយច្រើនទេបងប្អូនតែឆែកមើលខ្លួនឯងបើអ្នកជួយមែនណាដឹកទ្រព្យសម្បត្តិខ្មែរដល់ម្លឹងណាបងប្អូនខ្មែរកំពុងតែញែកអញ្ញាយរកកូនចៅមិនឃើញគេព្រួតគ្នាដឹកអីបាត់ខ្មែរទៅហើយសួរថាអីបាត់ហ្នឹងមិននៅដុំនេះឬដុំនោះសួរថាតើមិនមែនជាផែនការទេឬយ៉ាងម៉េចគេរៀបចំទុករួចស្រេចនៅកន្លែងណាគេដឹកមួយជាច់ពីព្រោះអាក្នុងនេះវាឲ្យដៃរួចហើយអញទុកកន្លែងណាកន្លែងណាអីនងចូលមកដឹកយកទៅទៅមកបើមិនច្បាស់ទៀតណាបងប្អូនមើលតឡាកាកូនកាត់យើងសម្ងៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាបងប្អូនមើលមើលអាតឡាកាកូនកាត់មួយហ្នឹងមើលមុខវាច្បាស់អន្តរជាតិតវ៉ាយូរហើយណាបងប្អូនសូមឲ្យបង្កើតតឡាកាអន្តរជាតិបើបង្កើតតឡាកាអន្តរជាតិណាខ្មែរយើងដោះលុយឯងពួកតឡាកាអន្តរជាតិតាអ្នកឯងកាត់ក្តីទៅរឿងអីខ្មែរទៀមទាតឡាកាហ្នឹងឲ្យមកនៅក្នុងស្រុកណែអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាតឡាកាកម្ពុជានៅពីលើណាអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាវិសាមញ្ញមានន័យថាវាមិនសាមញ្ញវាជាតឡាកាចម្លែកប៉ុន្តែក្នុងអំណាចតឡាកាកម្ពុជាយើងសុខចិត្តចំណាយលុយបងប្អូនកាត់ក្តីនឹងយើងមិនត្រូវអស់លុយណាបើអង្គការធម្មជាតិកាត់ទៅមានយើងអស់លុយណាហេតុអីបានជាយើងទាញឲ្យមកនៅក្រោមអំណាចតឡាកាកម្ពុជាតែនៅក្រោមអំណាចតឡាកាកម្ពុជាតឡាកាមួយនឹងមានសិទ្ធិកាត់ក្តីតែក្នុងរង្វង់កម្ពុជាទេប៉ុន្តែរឿងខ្មែរវាមិនមែនរឿងហ្នឹងវារឿងតែងតាយដល់បរទេសនោះរឿងចិនហើយរឿងអាខកើតនោះតើតឡាកាអន្តរជាតិកាត់ក្តីវាអាចអូសបន្តកតុយគ្នាមកអញ្ចឹងគេបញ្ជាមកណាធ្វើម៉េចក្តោយឲ្យតឡាកាហ្នឹងវានៅក្រោមតឡាកាកម្ពុជាតឡាកាមួយនេះណាបងប្អូនឈាមដែលប្រឡាក់មុខហេតុការទាំងអស់ត្រូវបានលាងយ៉ាងស្អាតដោយតឡាកាមួយហ្នឹងអញ្ចឹងអត់គេសួរខ្ញុំពីរឿងតឡាកាហ្នឹងខ្ញុំថាខ្ញុំដែរយកពួកបាទៅគិតទេមិនដែរយកពួកបាទៅគិតទេលាងឈាមដែលប្រឡាក់មុខហេតុការឲ្យស្អាតឲ្យលីងទៅតាមតឡាកាមួយហ្នឹងយូរហើយអន្តរជាតិទៀមទាបង្កើតតឡាកាអន្តរជាតិកាត់ក្តីរឿងហ្នឹងពីណានៅក្នុងស្រុកយើងថាអត់បាទអត់ឲ្យកាត់បើនេះឯងមិនកាត់ហើយទៅបន្តិចទៀតងាប់អស់ហើយអន្តរជាតិវាមិនដឹងជាធ្វើម៉េចវាធ្វើតាមទៅពីព្រោះបើមិនកាត់បន្តិចទៀតគង់ងាប់អស់ដែរសប្តាហ៍នេះអន្តរជាតិណាក៏វាន់ក៏រឿងតឡាកាខ្មែរក្រហមហ្នឹងដែរពីព្រោះអំណាចយុត្តាធិការអំណាចផ្លូវច្បាប់អត់អាចអស់អ្នកណាដែលនៅពីក្រោយការកាប់សម្លាប់ខ្មែរដែលជាជនបរទេសវាអត់មានអំណាចតឡាកាហ្នឹងវាអស់អត់បានវាអត់ទៅអស់អាបរទេសហ្នឹងឲ្យមកទទួលខុសត្រូវបានពីព្រោះអង្គជំនុំជម្រះវិសាមញ្ញក្នុងតឡាកាកម្ពុជាហើយខ្មែរគិតទៅពីរំហើយច្រៀងទៅរំហើយច្រៀងទៅរំហើយច្រៀងទៅស៊ីណៅស៊ីច្រាស់ច្រាំទៅចូលពីមាត់ចេញទៅអាចចូលពីមាត់ចេញពីអាចអំណោយមកកញ្ចប់ហ្នឹងច្រាស់ច្រាំយ៉ាងច្រើនបាន4 5ថ្ងៃស៊ីទៅស៊ីទៅស្មាតទោសខ្ញុំមករកបកកូនអត់ឃើញទេបងប្អូនរកពលឺអត់ឃើញទេបងប្អូនប្រៀបចេះតែបច្ចេកមកហើយក៏វត្តលើផែនដីនឹងទៅបោះចូលក្នុងផែនដីនឹងទៅគ្មានការទទួលខុសត្រូវអីទាំងអស់បើមិនបានធ្វើមេត្តាភូមិឲ្យល្អបកកាទៀមមកធ្វើអីវាមិនមែនមកគោះទ្វារបងប្អូនសុំនៅទេណាបងប្អូនបកកាទៀមមកណាយើងជាមនុស្សមិនមែនទេរឆានព្រោះមានការទទួលខុសត្រូវចំពោះក្មេងចំនួនក្រោយដែលយើងបានបកកាមកណា
រឿងទាំងអស់គ្នាត្រូវចូលរួមទាំងអស់គ្នាដើម្បីដោះស្រាយរឿងហ្នឹងណាប៉ុន្តែមុននឹងដោះស្រាយកុំឲ្យគេយកកម្លាំងរបស់យើងដើម្បីសម្រេចទៅធំបំណងផ្ទាល់ខ្លួនរបស់គេហើយតែចែកគ្នាអស់សិនចំណុចដែលពួកយើងមានការព្រួយបារម្ភមែនតើគឺខ្មែរសន្តិភាពជាមួយនឹងបរទេសខ្មែរយល់ថាម៉េចខ្មែរយល់ថាគេមកសង្គ្រោះមកសង្គ្រោះបងប្អូនសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះយើងស្ទើរនឹងព្រមទទួលថាឥឡូវអតីតកាលគេចប់ទៅហើយចប់ទៅចប់ទៅឲ្យតែឥឡូវហ្នឹងកុំរៀបចំផែនការដើម្បីយកខ្មែរទៀតប៉ិនបងប្អូនមើលមើលតើវាឈប់នៅចង់ជន់ឲ្យលឹកប្រទេសខ្មែរបងប្អូនពេលនោះចលនាបះបោមួយនៅទិសខាងលិចនៅតាមជាយដែនតស៊ូតស៊ូតស៊ូរហូតដល់អន្តរជាតិគេចូលមកក្នុងប្រទេសខ្មែរដើម្បីរៀបចំប្រទេសខ្មែរយើងឡើងវិញព្រោះអីព្រោះមានចលនាខ្មែរតស៊ូនៅជាយដែនពេលនោះមហិច្ឆតារបស់យួនណាត្រូវដកត្រឡប់ទៅវិញឆ្នាំ1989ត្រូវត្រឡប់ទៅវិញប៉ិនមហិច្ឆតាដែលចិញ្ចឹមចង់លេបខ្មែរអត់ឈប់ទេដឹកទ័ពយកទៅណាតម្លាក់តអាវនៅក្នុងបញ្ចូលមនុស្សមកវិញពីព្រោះស្ថាប័នទាំងអស់វាកាន់រួចហើយណាវាចូលមកវាកាន់តាមរបៀបដដែលទៅសពថ្ងៃអបជាបរដ្ឋបញ្ចូលសម្បសម្មកយួន80ជាងលានអ្នកណាបញ្ចូល6 7លានអ្នកអត់ស្រអីប្រទេសយួនប៉ិន6 7លានអ្នកងាប់ឯខ្មែរណាងាប់បងប្អូនដែលឃើញបលិសខ្មែរណាមួយស្ដាប់ឮយួនអត់ចេះនិយាយខ្មែរតែកេះមើលសំរោប៉ាសពតអត់យួនណាវាសេរីហ្មងវាឆ្លើយជាងអីទៅទៀតអត់ចេះនិយាយខ្មែរហ៊ានដើរប្រព្រឹត្តប្រប្រាស់អត់មានប៉ាសពតមានអីទេហើយបើដំណើរហ្នឹងនៅតែបន្តជារៀងរហូតមកសួរយើងបោះឆ្នោតឈ្នះគេទេយូរទៅយូរទៅយូរទៅកាន់តែច្រើនទៅច្រើនទៅច្រើនទៅអាកាន់ក្រុមចូលខាងក្រុមចូលទាំងមនុស្សចូលទាំងឯកសារសប្ងាយតែចូលមកភ្លាមអត្តសញ្ញាណប័ណ្ណហើយនឹងប័ណ្ណគ្រួសារប័ណ្ណស្នាក់នៅមានរហូតហើយបោះឆ្នោតគេអត់មានមើលឯកសារចូលទៅជាតិទេតាមមានអត្តសញ្ញាណប័ណ្ណមានប័ណ្ណគ្រួសារបោះឆ្នោតបានមិនចេះនិយាយខ្មែរហើយទៅតាមពិតអ្នកមិនចេះនិយាយខ្មែរលុះត្រាតែបុគ្គលនឹងចូលសញ្ជាតិចូលសញ្ជាតិរួចហើយបានឯកសារចូលសញ្ជាតិយកទៅធ្វើអត្តសញ្ញាណប័ណ្ណឥឡូវលែងវត្តទៅអត្តសញ្ញាណប័ណ្ណមុនវាអត់មានឯកសារចូលសញ្ជាតិប្រទេសគេក៏ចឹងដែរមុននឹងបានសញ្ជាតិត្រូវមានឯកសារចូលសញ្ជាតិរួចហើយបានទៅធ្វើអត្តសញ្ញាណប័ណ្ណច្បាប់ស្រុកខ្មែរក៏ចឹងដែរអ្នកឯងចូលសញ្ជាតិរួចហើយហើយសញ្ជាតិទៅបងប្អូនត្រូវដឹងណាឡាយដោយព្រះមហាក្សត្រសឹងថារាប់បានហត្ថលេខាដែលឡាយដោយព្រះមហាក្សត្រចំពោះអ្នកដែលចូលសញ្ជាតិហ្នឹងណាចង់និយាយថារាប់បានមានន័យថា4 10 20អ្នកសោះហ្នឹងណាចូលមានរាប់បានបកូនណាឡាយតិចតួចហ្នឹងដឹងជាឡាយអត់ផងនឹងមានអ្នកណាចូលសញ្ជាតិជូលីអីនោះអេនជូណាជូលីតួគុនរបស់ហូលីវូដចូលសញ្ជាតិខ្មែរបកូនណាលោកឡាយប្រហោះហ្នឹងចំពោះអាបរទេសដែលចូលស្រុកខ្មែរហ្នឹងហែរាប់បាន4 10 20អ្នកហ្នឹងហើយមើលអាសាខាងកើតតែអត់ចេះនិយាយខ្មែរប្រមាណអ្នកអត់មានឯកសារចូលសញ្ជាតិទេក៏ប៉ុន្តែមានអត្តសញ្ញាណប័ណ្ណអាខាងក្រមចូលមកខាងក្រមចូលមកទាំងមនុស្សចូលមកទាំងឯកសារចាំបោះឆ្នោតអាខាងលើនោះបលិទ្ធិហេតុនោះឲ្យញេះទាំងអស់សត្វអាសាសនោះជំនាញការជំនាញអីនៅពេញម្ដងទាំងអស់ហើយខ្មែរគិតទៅរំហើយច្រៀងទៅតាកូរ៉េចូលមកលៀបកូរ៉េទៅសក់នឹងទៅគ្មានតែខ្វល់អីហៅមកជួយពិចារណាអត់ចេះខ្វល់មុខអ្នកបាត់ដីចរិតអញ្ចឹងវាមិនដែលផលមួយកើតប្រះចាក់ហេតុទេហេតុជាអញ្ចឹងហេតុអារម្មណ៍ជ្រៀងរំជ្រៀងហ្នឹងអត់មានខ្វល់ពីរឿងជាតិហ្នឹងបានតែលៀងដីខ្ញុំស្មាតទុកហត់ពូចដឹកខ្ញុំមកអត់មានឲ្យតូនកើតនៅលើប្រទេសហ្នឹងទេអត់ទេបើវាកើតមកអាលៀតតែអត់មានគិតអីទាំងអស់គិតតែពីរំជ្រៀងអាហ្នឹងដូចសន្តិភាពបង្កើតទីមកទៅអីបើបង្កើតវាមកវាចេះដូចយើងមិនដឹងវាឈឺក្បាលប៉ុណ្ណាឈឺក្បាលដូចយើងចឹងបង្កើតវាមកធ្វើអីមកឲ្យវាឈឺក្បាលដូចយើងដែររៀបចំស្រុកអត់បានទេបាច់កើតកូនទេបងប្អូនបាច់កើតកូនទេពីព្រោះវាអត់មានពលិបងប្អូនងើបមិនទាន់ងើបរួចទេពីព្រោះអាក្រមចូលតាមអាក្រមអាលើនៅខាងអាលើហ្នឹងហ្មងពេញទឹកពេញដីទាំងអស់ប៉ុណ្ណឹងឯងបងប្អូននៅអត់ដឹងទៀតគណៈប្រតិភូវៀតណាមចូលប្រទេសខ្មែរអសរវៀតណាមនៅពីលើអសរខ្មែរនៅពីក្រមយើងម្ចាស់ប្រទេសណាមិនបានអ
អសរវៀតណាមនៅពីលើអញ្ចឹងអសរខ្មែរនៅពីក្រោមអញ្ចឹងគណៈប្រតិភូប្រទេសផ្សេងផ្សេងមកអសរខ្មែរនៅពីលើទាំងអស់សំបីតាអឺរ៉ុបក៏ដោយសំបីតាអាមេរិកកាំងក៏ដោយសំបីតាសាសនាមកក៏ដោយពួកខ្មែរម្ចាស់ប្រទេសត្រូវនៅពីលើដល់ពេលវៀតណាមចូលមកពីរដងខ្ញុំសង្កេតឃើញពួកយើងថតរូបទុកតាបតាសរសេរអសរវៀតណាមនៅលើអសរខ្មែរនៅពីក្រោមបងប្អូនភ័យអត់ហើយក៏វាទុនឆ្អឹងដោយអំណងរបស់គេទៅហើយគេថាដាក់ដាំបន្ទន់ឆ្អឹងរួចលេបទាំងមូលឥឡូវបើហែតទុនឆ្អឹងហើយយ៉ាងម៉េចហើយអាណាទៅមិនទៅទៅអញលេងខ្វល់គេថាគេធ្វើឲ្យដល់កន្លែងហ្នឹងឥឡូវវាដល់ហើយយ៉ាងម៉េចគាត់លេងល្បាយហើយយ៉ាងម៉េចវាទុនហើយយ៉ាងម៉េចដូចមនុស្សឡើងឈាមហើយវាយ៉ាងម៉េចមានតែភ្នែកលឹបលឹបដេកលើក្រែហើយទុនឆ្អឹងទុនទៅសៃទុនទៅសោមអស់ងើបលេងរួចហើយយ៉ាងម៉េចភេតកោដែលសម្លាប់ខ្មែររមមុខអត់ឃើញយកអតឡាការកូនកាត់ហ្នឹងមកកាត់ក្តីគ្រាន់តែលៀបឈាមពីមុខភេតកោឲ្យបាត់ខ្មែរសម្លាប់ខ្មែរបងប្អូនខ្មែរសម្លាប់ខ្មែរបរទេសវាមិនដាច់ស្រេចពីរឿងនឹងទេប៉ុន្តែវាមិនធំជាងខ្មែរទេពីព្រោះអីពីព្រោះយើងមិនចង់រកខុសរកត្រូវមែនតើយើងនឹងពីណាថាតំណាងប្រទេសយើងមិនចង់រកខុសរកត្រូវមែនតើបើយើងចង់រកខុសរកត្រូវមែនតើគេជួយរកយើងតាបើកាតុលាការអន្តរជាតិទៅឲ្យអំណាចយុត្តាធិការរបស់តុលាការអន្តរជាតិនឹងអាចអូសហៅប្រទេសដទៃទៀតយកមកកាត់ក្តីបានមើលលេងអានេះដាក់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាវាកំណត់ព្រំដែនកាត់ត្រឹមតឡៃរង្វង់ខ្មែរនឹងហើយគេអត់ក៏ហៅមន្ត្រីនេះឬនោះយកមកសួរទៀតណាគេថាកាត់តែប្រមាណក្បាលធំៗនឹងទៅអាហ្នឹងតែខ្ញុំនិយាយថាកាត់ក្តីនេះគ្រាន់តែលៀងជំរះឈាមពីមុខហេតុករតែប៉ុណ្ណឹងបងប្អូនមើលឲ្យច្បាស់តាមមហិច្ឆតារបស់បរទេសវាចប់នៅរំច្រៀងរំច្រៀងទៅដល់ពេលថ្ងៃណាមួយវាលឹកដល់ច្មោះហើយអាហ្នឹងបាច់ធ្វើទេចប់ត្មងអាហ្នឹងឃ្វៀងទីនេះឃ្វៀងទីនោះត្មងទៅហើយមិនមែនដូចថៃណាបងប្អូនណាមើលឲ្យច្បាស់មិនមែនដូចថៃណាថៃវាយកខ្មែរសរិនណាវាຕົកឲ្យមានសិទ្ធិស្មើគ្នាស្រួលទេបងប្អូនមើលកម្មជាក្រុមសប្ងាយមើលតាទូរទស្សន៍មើលបានផងបងប្អូនមើលឲ្យហើយហើយអាចចូលសពអសពមកបោះឆ្នោតចាញ់គេនឹងអត់មានបរទេសណាជួយទេណាបងប្អូនបើលើកមកវាយអត់អីទេអានឹងឈ្លានពានប្រទេសគេយើងអាចបដិងអង្គការសហជីវជាតិបានអាចចូលសពអសពនេះអស់ចាបងប្អូនចាណាមើលស្រុកយួនគេហៅស្រុកកុំមុនីកុំមុនីបាក់ធំជាងគេបំផុតបាក់នៅធំជាងគេធំជាងអីថាធំជាងរដ្ឋសភាធំជាងរដ្ឋាភិបាលធំជាងតុលាការបាក់នៅពីលើបាក់ធំជាងគេធំជាងរដ្ឋាភិបាលទៀតធំជាងរដ្ឋាភិបាលទៀតធំជាងតុលាការទៀតស្រុកខ្មែរក្នុងរដ្ឋធម្មនុញ្ញបញ្ជាក់ថាកាន់លទ្ធិប្រជាធិបតេយ្យស្ថាប័នទាំង3ដាច់ពីគ្នារដ្ឋាភិបាលផ្សេងរដ្ឋាភិបាលផ្សេងតុលាការផ្សេងប្រមុខប្រទេសតំណាងដោយព្រះមហាក្សត្រប្រព័ន្ធវាខុសគ្នាដាច់ណាបងប្អូនប្រព័ន្ធវាខុសគ្នាដាច់ស្រាប់តែលើគេបដូរបាត់ពិសោធន៍គ្នាយកចៅក្រមស្រុកខ្មែរទៅរៀននៅស្រុកយួនទៅរៀនយ៉ាងម៉េចហើយបើស្រុកយួននេះនោះតឡាកានៅក្រមបាក់បកប្រជាឆ្វេងឆ្វេងបកប្រជាស្ដាំស្ដាំហើយយើងនេះប្រព័ន្ធប្រជាធិបតេយ្យតឡាកាផ្សេងរដ្ឋាភិបាលផ្សេងរដ្ឋាភិបាលផ្សេងហើយទៅដកបាត់ពិសោធន៍ពីគ្នាទៅវិញទៅមកជឹករឹកចំណងមិត្តភាពម៉ឺនឆ្នាំមកហើយអាម៉េចទៅបានទៅរៀនពីគ្នាកើតបងប្អូនបើចៅក្រមយើងតាមប្រព័ន្ធប្រជាធិបតេយ្យហើយចៅក្រមឯនោះតាមរបៀបគុំនេះហើយយកទៅរៀនពីគ្នាយ៉ាងម៉េចទៅខ្ញុំយល់ទេនេះហើយមិត្តភាពម៉ឺនឆ្នាំមិត្តភាពម៉ឺនឆ្នាំអាមិត្តភាពខ្លាជាតកោជាមួយកូនជាមនឹងដើរតាក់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 ទៅនឹងអូមិត្តភាពមកខាងខ្លាមកខាងកូនជាមជាតកោទៅនឹងស្មារតីនេះដែរអាមិត្តភាពអញ្ចឹងຕົកឲ្យម៉ឺនឆ្នាំដែរវាអត់ស្មារតីគ្នាប៉ុណ្ណាបងប្អូនពិចារណាមើលអាមិត្តភាពអញ្ចឹងຕົកវាទៅអីប៉ិនសពថ្ងៃហេតុអីបានជាຕົកបងប្អូនពិចារណាឲ្យច្បាស់លាស់កន្លែងហ្នឹងបើសិនណាជាគ្មានការចូលរួមរើដោយប្រជាពលរដ្ឋទេណាអត់មានរួចទេຕົកខ្មែរគឺអត់រួចទេឥឡូវនឹងគេចាប់ដើមរៀបចំមកឃុំសង្កាត់រៀបចំក្រុងខេត្តឯណាគេសរេសរោគេបងប្អូនទៅមើលស្រុកយួននៅអាប្រព័ន្ធជាមួយគ្នានឹងគេសរេវិញត្រូវគ្នានេះឯនងប្រព័ន្ធរដ្ឋបាលរបៀបម៉េចគេបើគេសរេអាប្រព័ន្ធរដ្ឋបាលស្រុកយើងឲ្យដូចគ្នាបើគេចូលមកវាស្រួលតែមកគេដឹងពីរបៀបហ្មង
បងប្អូនប្រាប់ទៅស្រុកយួនដឹងហ៎ផ្ទះស្រុកយួនយ៉ាងម៉េចខ្លះផ្ទះអាប្រកាន់ដៃអ៊ុយណុកសសហ្នឹងអាហ្នឹងផ្ទះស្រុកយួនឥឡូវមកធ្វើពេញស្រុកខ្មែរអស់ហើយដូចគ្នាតែមកមើលទៅដូចគ្នាណាតិចទៀតច្បល់គ្នាបាត់ទៅបន្តិចទៀតណាដល់ពេលអាបរទេសខាងកើតវាចូលច្រើនទៅច្រើនទៅតាំងបោះឆ្នោតហ៎ប្រជាមតិតើប្រទេសយើងភ្ជាប់ទៅជាមួយនឹងប្រទេសវៀតណាមអត់ធ្វើជាសហព័ន្ធឥណ្ឌូចិនអត់បោះឆ្នោតប្រជាមតិបោះទៅចាញ់គេទៀតចូលលុកទៅបណ្ដោយហ្នឹងទៅម៉េចអាហ្នឹងផ្លូវកាហើយបើប្រទេសយើងចង់ចូលហើយអោបងប្អូនហើយបងប្អូនមានស្អីដែលបឋមបទៀតស្មើនឹងឯករាជ្យរបស់ជាតិទៀតបងប្អូនតើវាមានអីថ្លៃថ្លាជាងឯករាជ្យរបស់ជាតិទៀតអំណោយហ្នឹងវាថ្លៃថ្លាណាស់ទៅបាត់បងប្អូនយកឯករាជ្យជាតិហ្នឹងទៅបដូរបងប្អូនណាកដូនចតារបស់យើងអ្នកដែលស្រឡាញ់ជាតិពិតប្រាកដទៅងាប់ទៅហ្នឹងបើមានពលឹងមែនពលឹងហ្នឹងបិទភ្នែកចិត្តទេបងប្អូនកូនចៅជំនាន់ក្រោយលេងសើចជាមួយនឹងការខិតខំរបស់លោកសល់ទឹកដីប៉ុណ្ណឹងកូនចៅជំនាន់ក្រោយយកមកបំផ្លាញចោលនេះឲ្យលោកបិទភ្នែកមិនចិត្តទៅបងប្អូនពិចារណាមើលនេះគឺជាចំណុចទី1ដែលយើងពិបាកបញ្យល់ខ្មែរជាងគេបំផុតខ្មែរឆ្លោះគ្នាសប្ដងៃឆ្លោះគ្នាថាអាក្លាក់គេថាអាកង្កាតគេមានគុណអាក្លាក់ថាអត់ទេអាកង្កាតហ្នឹងកំពុងតែបំផ្លាញយើងទេវាសម្លាប់យើងទេប៉ុន្តែក្រោមរូបភាពនៃការសង្គ្រោះខ្មែរសប្ដងៃអត់ស្របគ្នាត្រង់ចំណុចហ្នឹងផងអ្នកខ្លះថាសង្គ្រោះទេអ្នកខ្លះថាសម្លាប់ទេបើខ្មែរមិនទាន់ឯកភាពគ្នាផងទៅរុញច្រានបោះទេមិនបងខ្មែរមិនទាំងឯកភាពគ្នាផងណាទួបខ្មែរនេះមិនទាំងឯកភាពគ្នាផងណាពលរដ្ឋខ្មែរមិនទាំងឯកភាពគ្នាផងណានឹងគឺជារូបភាពទី1ដែលយើងពិបាកបញ្យល់ខ្មែរជាងគេបំផុតគឺរូបភាពសម្លាប់ក្រោមរូបភាពនៃការសង្គ្រោះមកទោះខ្ញុំអត់ហ៊ាននិយាយច្រើនទេត្រង់ចំណុចហ្នឹងដូចខ្ញុំនិយាយខាងដើមអញ្ចឹងគេអាចចោទយើងថាញុះញង់ឲ្យមានការរើសអើងពូជសាសន៍បងប្អូនមើលទឹមសខនមើលរឿងនៅស្រុកខ្មែរសោះហ្នឹងចាប់យកទៅដាក់គុកនៅស្រុកយួនវាល្មិចណាបើថាខុសទាស់អីនៅស្រុកខ្មែរហ្នឹងទៅបងប្អូនពិចារណាមើលប៉ុណ្ណឹងហើយអត់មើលឃើញថាប្រទេសខ្មែរឯករាជ្យមិនឯករាជ្យទៀតណារឿងអីទៅពាក់ព័ន្ធជាមួយស្រុកយួនហ៎ខ្មែរយើងសោះហ្នឹងបងទឹមសខនណាខុសទាស់អីដាក់គុកនៅស្រុកខ្មែរទៅហើយបងប្អូនមើលលេខឡានយួនចូលស្រុកខ្មែរសប្ងៃវាតែខ្លាចអីទេបើវាមកមកទាំងខ្សែហ្មងទាំងមកទៅអីវាទេណាទៅហេតុសួរឃើញតឡានវាជាផ្លាតជាងអីទៅទៀតឡានវាមកទឹកខ្សែហ្មងណាចុះមកតាមកំពង់ចាមជួនកាល200ឡានឯនោះឡានគណៈប្រតិភូវានោះមកឲ្យយើងឲ្យតាណាឲ្យណោយតាមស្រុកតាមភូមិចេះទៅស៊ីទៅមិនដែលខ្វល់ឯមិនដែលដឹងអាខាងលើនោះយ៉ាងម៉េចទេអានឹងឲ្យមិនដែលកបោកដុំសិតក្នុងការសម្រេចវាសនាប្រទេសជាតិនៅលើនោះអាលាយទឹកអាលាយដៃបាត់ទៅសាររឿងអញ្ចឹងនេះគឺជារូបភាពក្បត់ខ្លឹមសារទី1ដល់រូបភាពទី2គឺបំផ្លាញក្រោមរូបភាពនៃការកសាងសប្ដងៃបងប្អូនយល់ថាអូប្រទេសខ្មែរមានការអភិវឌ្ឍណាមានថ្នល់មានសាលារៀនកន្តកើតគ្រោងកើតព្រៀតហើយមានការអភិវឌ្ឍខ្លាំងណាស់អូសប្ដងៃហ្នឹងគេអភិវឌ្ឍវិស័យកសិកម្មអូគេវិនិយោគដីឲ្យបរទេសដើម្បីឲ្យខ្មែរមានការងារធ្វើគេអភិវឌ្ឍហើយសប្ដងៃហ្នឹងបងប្អូនមើលស្បាក់បំផ្លាញតែហ្មងណាបងប្អូនកំទេចខ្មែរចោលតែហ្មងណាក្រោមរូបភាពនៃការកសាងបានថ្នល់មកស្ដើងលហៀលហៀខ្ចីលុយគេឡើងបំណុលដល់ប្រមាណណាតែតឡើងតែបំណុលហ្នឹងអាប្រៃឈើຫມត់អស់ហើយអារ៉ែក្នុងដីចេះតែខ្វេះចេះតែកាយអស់ហើយហើយបងប្អូនដឹងអារ៉ែហ្នឹងអត់គេសុំច្បាប់សុំច្បាប់តែរុករកប៉ុន្តែធ្វើអាជីវកម្មបាត់ហើយសុំច្បាប់រុករកវាថោក2000អញ្ចឹងទៅ2000ដុល្លារហ្នឹងហើយរុករករ៉ែហ្នឹងរុករកសិក្សាគេឲ្យម្ដង8 9ខែមួយឆ្នាំត្រូវជាមួយមន្ត្រីមូលដ្ឋានហ្នឹងទៅខ្វេះមកធ្វើអាជីវកម្មរួចហើយ2 3ឆ្នាំរួចហើយប៉ុន្តែអញ្ញាប័ណ្ណហ្នឹងនៅតែអញ្ញាប័ណ្ណរុករកពីព្រោះអញ្ញាប័ត្រធ្វើអាជីវកម្មរាប់លានដុល្លារណោះអញ្ចឹងគេថាគេរករកប៉ុន្តែប៉ះរែងរួចហើយរ៉ែហ្នឹងគេធ្វើតែចឹងហើយសួរមុខយើងទៅសុំបានអញ្ញាប័ត្រនោះបើមិនខ្សែគេនោះអាបរទេសមកជ្រុំពេញប្រទេសខ្មែរទាំងអស់ឲ្យតែមានខ្សែហ្នឹងគាត់ដីនឹងចិត្តចិត្តឲ្យធ្វើអាជីវកម្មទៅមិនដឹងជាបានចូលរត់ប្រមាណចូលទៅវាប្រមាណអាណាតដឹង
្វែកកកាយខ្វែកកកាយសពថ្ងៃហ្នឹងអូចិនគេជួយខ្នល់មួយខ្សែកណ្ដាលមួយខ្សែកណ្ដោអភិវឌ្ឍបំលែងតិចទាំងអស់បាត់ទាំងអស់សពថ្ងៃហ្នឹងបំលែងក្រោមរូបភាពនៃការកសាងឆ្លួកគ្នាទៅនឹងអត់ឈប់ទេអាត្រង់នឹងហើយដែលខ្ញុំនិយាយថាសូមបងប្អូនណាមើលឃើញស្អីតាមភ្នែកណាកុំទទួលយកក្លៀមបងប្អូនត្រូវឆ្លោះបញ្ចាំងទៅក្នុងរូបភាពដែលបងប្អូនមើលឃើញតែកសាងហ្នឹងតើវាបង្កប់ស្អីនៅក្នុងហ្នឹងយើងជាមនុស្សមានបែងក្បាលមួយកុំឲ្យគេប្រឡប់យើងបានណាខ្ទេចអស់ហើយប្រទេសខ្មែរឥឡូវខ្ទេចប្រៃឈើអស់ហើយចាប់ដើមឲ្យដីទៅគេទៀតណា70ឆ្នាំ80ឆ្នាំ90ឆ្នាំទៀតទៅហើយទៀតទៅហ៎អាហ្នឹងគេធ្វើអីគេកសាងបំផ្លាញក្រោមរូបភាពនៃការកសាងឆ្នល់សាលារៀនហ្នឹងយកមកបាត់តិចតិចទៅប៉ុន្តែផលិតកូនខ្មែរបងប្អូនមើលមើលផលិតកូនខ្មែរសាលារៀនផលិតកូនខ្មែរនិយាយពីប្រឡងណាມັນគិតចំណេះដឹងសោះគេគិតថែមការឆ្នាំនឹងយកប្រមាណ100ចឹងហ្មងបើឯងមិនជាប់ទេតឡើងបន្ទុកហើយឡើងឲ្យជាប់អស់ទៅផលិតបំផ្លាញកូនខ្មែរខ្ទេចខ្ទីអស់ហើយអលីអលុតអស់ហើយមានតែសញ្ញាបត្រទេប៉ុន្តែចំណេះដឹងបច្ចេកទេសក៏អត់មនសិការក៏អត់អាការយល់ដឹងពីប្រវត្តិសាស្ត្រដើម្បីឲ្យកូនខ្មែរខ្លាចទៅជាមនុស្សមានក្លឹបក៏អត់បំផ្លាញខ្ទេចបំផ្លាញខ្ទីអស់ហើយនឹងនៅសល់អីទៀតគេថាអូកសាងសាលារៀនរីកប្រងព្រៀងសាលារៀនរីកមកធ្វើអីរីកមកធ្វើអីបើកូនខ្មែររបៀបហ្នឹងអលីអលុតខ្ទេចខ្ទីអស់ប្រទេសជាតិអាខ្នល់សម្ដៅលហៀលហៀហ្នឹងមកហើយខ្ចីលុយគេយកមកឲ្យកសាងទៅអត់ចិនជួយមួយខ្សែចិនជួយពីរខ្សែអូស្មានតែចិនហ្នឹងអត់មានប្រយោជន៍អីវាជួយយើងបងប្អូនមើលឃើញថាការកសាងតែពួកយើងពិចារណាបំផ្លាញសត្វសាស្ត្របងប្អូនបំផ្លាញក្រោមរូបភាពនៃការកសាងនេះគឺជារូបភាព